សួស្តីប្រិមិត្តជាទីមេត្រីអនុសេចនាលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានជាតិដៃព័ត៌មានមួយនេះលើកឡើងអំពីប្រជាជនឬក៏មន្ត្រីរាជការដែលមានអាយុក្រោម18ឆ្នាំនិងលើស50 ក្រសួងសុខាភិបាលបានប្រកាសឲ្យដឹងថាអ្នកដែលមានអាយុក្រោម18ឆ្នាំនិងលើស50ឆ្នាំឡើងទៅមិនទាន់អាចចាក់វ៉ាក់សាំងការពារកូវីដ19បានទេដោយសារលក្ខខណ្ឌអាយុយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលកាលពីថ្ងៃទី5កុម្ភៈកន្លងទៅ បានឲ្យដឹងថារដ្ឋាភិបាលចិននិងផ្ដល់ជាជំនួយវ៉ាក់សាំងចំនួន30ម៉ឺនដូសនិងសេរ៉ាំងចំនួន38រយដែលនឹងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2021នេះនៅក្នុងលិខិតនេះក៏មានការបញ្ជាក់ផងដែរថាអាយុដែលអាចចាក់បានគឺមានតែ អាយុ18ឆ្នាំដល់50ឆ្នាំហើយអ្នកដែលមានអាយុ60ឆ្នាំត្រូវរងចាំលទ្ធផលនៃការសិក្សាសិនក្រសួងបានបញ្ជាក់ថាដូច្នេះដោយសារមានឯកភាពដ៏ខ្ពង់ខ្ពស់ពីសំណាក់ដឹកជញ្ជូនហ៊ុនសែននៅលើរបាយការណ៍ប្រជុំបន្ទាន់របស់ក្រុមការងារអន្តរក្រសួងគ្រប់គ្រងការអនុវត្តយុទ្ធសាស្ត្រ និងកិច្ចប្រតិបត្តិការចាក់វ៉ាក់សាំងកូវីដ-19ការចាក់វ៉ាក់សាំងកូវីដ-19ជូនសម្ដេចតេជោនិងឥស្សរជនជាន់ខ្ពស់អមដំណើរដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅដែលក្រុងធ្វើនៅថ្ងៃទី10កុម្ភៈឆ្នាំ2021ខាងមុខនេះត្រូវបានលុបចោលរីឯដំណើរការយុទ្ធនាការចាក់វ៉ាក់សាំងនេះនឹងប្រព្រឹត្តទៅសម្រាប់តែអ្នកដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅដល់50ឆ្នាំវិញទៅតាមក្រុមអតិភិប ដែលមានចែងនៅក្នុងពិធីសារសម្រាប់យុទ្ធនាការចាក់វ៉ាក់សាំងការពារកូវីដ-19ទៅតាមការកែសម្រួលខ្លឹមសារវិធីសាស្ត្រនេះក្រោយពីបានចោះឈ្មោះចាក់វ៉ាក់សាំងដោយស្ម័គ្រចិត្តតាមប្រព័ន្ធអនឡាញដែលនឹងត្រូវដាក់ឲ្យប្រើប្រាស់នៅសប្តាហ៍ក្រោយនេះដោយការចាក់វ៉ាក់សាំងនេះនឹងប្រព្រឹត្តទៅនៅតាមមន្ទីរពេទ្យ ថ្នាក់ជាតិខេត្តនិងស្រុកទៅតាមពេលវេលានិងជំរាបជូនតាមក្រោយទៀតក្រសួងបន្ថែមថារីឯការទទួលវ៉ាក់សាំងកូវីដ-19ដែលដឹកជញ្ជូនមកពីសាធារណរដ្ឋប្រជាមានិតចិនគឺនៅទទួលដដែលនារសៀលថ្ងៃទី7ខែកុម្ភៈឆ្នាំ2021នេះនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា